ដោយសារតែឆ្នាំនេះកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃការប្រកួតស៊ីហ្គេមដែលវាមានរយៈពេល64ឆ្នាំកន្លងមកហើយទើបកម្ពុជាអាចមាននូវព្រឹត្តិការណ៍នេះម្ដងទៀតដែលវាគឺជាព្រឹត្តិការណ៍មួយដែលមានទិដ្ឋភាពអស្ចារ្យជាច្រើនដោយដែលគ្រប់គ្នាបានឃើញកាលពីពេលបើកព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32កាលពីថ្ងៃទី5ខែឧសភាកន្លងទៅនៅពេលនេះមហាជនក៏កំពុងតែជ្រួលច្របល់រឿងសម្បត់ចូលទស្សនាព្រឹត្តិការណ៍បិទស៊ីហ្គេមវិញម្ដងដែលនឹងធ្វើឡើងនៅថ្ងៃទី17ខែឧសភាខាងមុខនេះកន្លែងអង្គុយនៅពហុកីឡាឋានជាតិមរតកដែលចូលមានតែ60000នាក់ទេហើយអ្នកដែលចង់ចូលទៅឃើញសក្តិភាពនោះជាក់ស្ដែងមានលើសពីនេះឆ្ងាយណាស់ដូច្នេះអ្នកដែលចង់ចូលមួយចំនួនកំពុងតែជ្រួលច្របល់នាំគ្នារត់រកសម្បត្តិរហូតដល់អ្នកខ្លះបាននាំគ្នាធ្វើសកម្មភាពមិនប្រក្រតីមួយចំនួនរហូតដល់គណៈកម្មការរៀបចំកម្មវិធីសម្រាប់លុបចោលសម្បត្តិដែលបោះពុំហើយនិងប្រកាសបោះពុំជាថ្មីនៅពេលដែលសម្បត្តិបោះពុំថ្មីនេះចេញក៏កាន់តែមានសភាពជ្រួចច្របល់ថែមទៀតតែទោះជាជ្រួចច្របល់យ៉ាងណាក៏មិនអាចចូលទៅបានទាំងអស់គ្នាដែរពីព្រោះកន្លែងអង្គុយមានកំណត់ដើម្បីសុវត្ថិភាពនិងរក្សាសណ្ដាប់ធ្នាប់ក៏ដូចជារបៀបរៀបរយហើយក៏ដើម្បីឲ្យពិធីនេះរៀបចំឡើងដោយរលូនទៀតនោះយើងខ្ញុំគិតថាអ្នកដែលបានចូលពិធីបើករួចហើយគួរតែធ្វើសម្បទានទុកកន្លែងទុកបានចូលទស្សនាដោយផ្ទាល់នេះទៅអ្នកដែលពួកគេមិនបានចូលពីមុនផងធ្វើរបៀបនេះយើងខ្ញុំគិតថាជាគុណធម៌មួយហើយក៏ជាការបង្ហាញនូវស្មារតីនៃការចែករំលែកគ្នាទៅវិញទៅមកគណៈដែលគ្រប់គ្នាសុទ្ធតែចង់ប៉ុន្តែកន្លែងវាមានកំណត់ដោះស្រាយមិនចេញសព្វទាននៅពេលនេះសំខាន់ណាស់បងប្អូនដូច្នេះយើងគួររិះគិតហើយសម្រាប់អ្នកដែលមិនមានឱកាសចូលសូមអត់ធ្មត់ហើយទស្សនាតាមកម្មវិធីផ្សាយបន្តផ្ទាល់ក៏បានដែរក្រៅពីនោះយើងខ្ញុំក៏សង្ឃឹមថាគណៈកម្មការរៀបចំកម្មវិធីនឹងធ្វើការបែងចែកបានចូលទស្សនានាព្រឹត្តិការណ៍បិទនោះឲ្យបានសមស្របនិងគ្រប់គ្រងការចេញចូលឲ្យបានប្រសើរជាងមុនទី1ដើម្បីបញ្ហាសុវត្ថិភាពសណ្ឋធ្នាប់ពីព្រោះនេះមិនមែនជាព្រឹត្តិការណ៍ធម្មតានោះទេវាជាព្រឹត្តិការណ៍ថ្នាក់តំបន់ដ៏សំខាន់ដែលគេគិតថាជាឱកាសសម្រាប់កម្ពុជាអាចប្រើប្រាស់ឱកាសនេះប្រាប់ពិភពលោកពីសក្តានុពលនិងស្ថានភាពពិតដែលកំពុងតែកើតមាននៅកម្ពុជា